យុគ9អ្នកណាធ្វើអីបានទទួលនោះហើយអញ្ចឹងឧបមាថាគេមានទុកគេមានកង្វល់រឿងរបស់គេអាហ្នឹងក៏ទៅតាមគេទៅមិនបាច់ចាំទៅយំទៅស្រែកទៅឈឺទៅឆ្អាលទៅរិះគន់គេទេណាបាទខ្ញុំសុំអានឹងមួយកូនសិស្សលោកគ្រូមហាជុំសុំបានឬអត់សុំបានណាយ៉ាត់មើល Facebook ទៅអូអូលោកធំនេះជាពាក់លុយគេអត់សងអូអ្នកនោះអញ្ចេះអ្នកនេះអញ្ចេះកើតក្តីក្តៅក្រហាយដៀលគេអូធ្វើដល់អុកញ៉ានៅជាពាក់លុយគេអូអញ្ចេះមួយអញ្ចោះមួយកុំហាមដាច់ខាតកុំកុំនិយាយរឿងគេណាអ្នកណាគេយ៉ាងម៉េចយ៉ាងនោះទៅព្រោះគេមិនមែនជាស្អីនឹងយើងទេចឹងមិនបាច់ចាំទៅសោកទៅយំគេទេណាបងប្អូនណាបាទហើយដូចខ្ញុំបានជំរាបជូនលោកអ្នកអញ្ចឹងថាអឺយើងសប្បាយរីករាយខ្លួនយើងយើងគិតពីខ្លួនយើងបាទខ្ញុំបានជំរាបជូនខ្ញុំថាយុគ9ផ្ដើមចេញពីឆ្នាំចាប់ផ្ដើមពីឆ្នាំ2023ដល់ឆ្នាំ2043បាទហើយក្នុងមួយយុគមាន20ឆ្នាំហើយយុគ9នេះគេហៅថាយុគនាគហោះលើមេឃបាទយុគនាគហោះលើមេឃនាគហោះលើមេឃហ្នឹងគេហៅថាខ្មែរគេនិយាយថាពស់ក៏ប្រឹងអង្កែបក៏ប្រឹងអញ្ចឹងអត់មានមនោសញ្ចេតនាអីតទៅទៀតទេគឺធ្វើម៉េចឲ្យដល់ទីធ្វើម៉េចឲ្យដល់គោលដៅណាគេកំណត់គោលដៅហើយគឺយើងត្រូវតែរត់យើងត្រូវតែប្រឹងឲ្យដល់គោលដៅដើម្បីទៅដល់គោលដៅហើយជោគជ័យបានបកក្រោយជួយអ្នកដែលមិនទាន់ដល់គោលដៅអញ្ចឹងយុគនេះធ្វើឲ្យមនុស្សយើងរៀងអាត្មានិយមបន្តិចបាទយុគ9ហ្នឹងគឺធ្វើឲ្យមនុស្សរៀងអាត្មានិយមបាទរៀងអាត្មានិយមហ្នឹងបានន័យថាតែយើងជួយគេតែយើងអាឡែងតែយកអាសាគេតែយើងគិតពីគេច្រើននោះយើងមិនទទួលបានជោគជ័យទេប្រៀបបានដូចយើងរត់ត្រូវរត់ដើម្បីទៅរកកំណប់នៅខាងមុខអាឡែងតែរត់គេក៏រត់យើងក៏រត់ស្រាប់តែដៃគូយើងឬមួយបងប្អូនយើងគាត់ដួលហើយគាត់ចំពប់ជើងដួលយើងអាឡែងតែឈប់រត់ទៅជួយលើកគាត់អានឹងគេយកកំណប់បាត់ហើយយល់ទេអញ្ចឹងយើងត្រូវតែទៅយកកំណប់ឲ្យបានសិនចាំយើងត្រឡប់មកជួយដៃគូយើងអានឹងយុគ9គេឲ្យធ្វើចឹងណាបាទដូចយើងរកស៊ីចឹងយើងកំពុងតែលំបាកយើងកំពុងតែវេទនាដែរហើយចឹងបងប្អូនឬមួយអ្នកណាដែលពិបាកគេឲ្យយើងជួយគេឲ្យយើងជួយយើងអាឡែងតែជួយគេហើយយើងភ្លេចជួយខ្លួនឯងអានឹងយើងក៏អត់ជោគជ័យដែរប៉ុន្តែដំណាក់កាលនេះយើងផ្អាកជួយគេសិនយើងធ្វើម៉េចទៅដល់គោលដៅខ្លួនយើងក្រោយមកយើងបានជោគជ័យយើងមិនខ្វះពេលវេលាជួយអ្នកជុំវិញខ្លួនទេអានឹងយុគ9គឺគេប្រាប់អញ្ចឹងហើយយុគ9នេះយុគនាគហោះលើមេឃនាគហោះលើមេឃអញ្ចឹងនាគហោះលើមេឃហ្នឹងគឺត្រូវតែហោះទៅមុខត្រូវតែប្រឹងទៅមុខនៅក្នុងតម្លៃណាឧបសគ្គណាក៏ដោយហើយហាមហាមឃើញអ្វីហាមចិត្តទុនហាមដូចថាដូចខ្ញុំជំរាបចឹងគឺត្រូវតែប្រឹងបន្តទៅមុខអត់មានមនោសញ្ចេតនាអត់មានការពឹងអាស្រ័យលើអ្នកដទៃទេអញ្ចឹងណាហើយ20ឆ្នាំចុងក្រោយនេះមនុស្សចាប់ផ្ដើមអាត្មានិយមហើយទោះបីជាយើងអោនទៅជួយគេក៏មិនប្រកាសថាគេមកជួយយើងដែរឃើញគេដួលយើងទៅលើក៏មិនមែនប្រកាសថាគេមកជួយលើកយើងវិញដែរអញ្ចឹងយុគ9នេះគឺអាត្មានិយមហើយទៅបញ្ចាប់ផ្ដើមឯងបងប្អូនណាពី2023ដល់2026ទៅបាន3ឆ្នាំឯងអាហ្នឹងទៅ start ទៅចាប់ផ្ដើមឯងហើយអញ្ចឹងនៅ17ឆ្នាំទៀតអញ្ចឹងមនុស្សចាប់ផ្ដើមអាត្មានិយមម្ដងបន្តិចម្ដងបន្តិចហើយហើយមិនបាច់អន់ចិត្តថាអូអញខ្ចីលុយគេមិនអោយអញវេទនាហេតុអីបានគេមិនជួយមានតែការខិតខំប្រឹងប្រែងទេកុំសង្ឃឹមលើគេគេក៏មានទុករបស់គេដែរយល់ទេបាទអញ្ចឹងប្រយ័ត្នប្រយែងបន្តិចហើយនៅនៅក្នុងយុគ9នេះទៀតសោតគ្រួសារប្តីប្រពន្ធក៏អាចបែកបាក់គ្នាបានដោយផុយស្រួយបែកបាក់គ្នាដោយផុយស្រួយហេតុអីមនុស្សអាត្មានិយមអញ្ចឹងប្តីប្រពន្ធមកគូអាប្រពន្ធនឹងក្បត់ចិត្តប្តីអាឡែងទៅជួយបងប្អូនខាងវានោះលួចលាក់ជួយទៅអាប្តីនឹងលួចលាក់ប្រពន្ធទៅជួយបងប្អូនខាងខ្លួនឯងទៅអញ្ចឹងផ្ទុះរឿងគឺឈានទៅដល់ការបែកបាក់គ្នាហើយការបែកបាក់គ្នាហ្នឹងគឺបែកដោយសាររឿងរឿងអាត្មានិយមហ្នឹងអញ្ចឹងអញ្ចឹងប្រយ័ត្នរឿងនឹងមួយទៀតហើយរឿងមួយទៀតពាក់ព័ន្ធជាមួយយុគ9ហ្នឹងគេហៅយុគភ្លើងដុតមាសយុគភ្លើងដុតមាសយុគ9យុគធាតភ្លើងប៉ុន្តែភ្លើងនេះភ្លើងដុតមាសអញ្ចឹងយុគភ្លើងដុតមាសនេះគឺបើយើងមាសសុទ្ធអត់មានបញ្ហាប៉ុន្តែបើសិនជាយើងមាសសំណ ឬមួយក៏មាសក្លែងក្លាយឬមួយក៏កលៃអាហ្នឹងគឺអឺបញ្ចេញឲ្យឃើញហើយមាសសុទ្ធមិនខ្លាចភ្លើងប៉ុន្តែបើកលៃដុតទៅដឹងថាមាសហើយបើយើងជាមាសយើងអត់ខ្លាចទេបើយើងកលៃគឺដុតទៅចេញហើយអត់អាចលាក់បានទេអញ្ចឹងសំដៅទៅលើអ្នកដែល fake អ្នកដែលក្លែងក្លាយណាអ្នកដែលក្រធ្វើរឹកអ្នកមានអ្នកដែលអាក្រក់ធ្វើធ្វើជាអ្នកល្អអ្នកដែលកេងប្របាញ់គេកុហកគេធ្វើបាបគេនៅក្នុងយុគ9នេះក៏ជាយុគដែលត្រូវដុតកំទេចអ្នកទាំងអស់នោះចោលដែរប៉ុន្តែបើសិនជាយើងធ្វើតែល្អយើងធ្វើតែសេចក្តីចម្រើនយើងសច្ចធម៌យើងជាមន្ត្រីដែលស្មោះត្រង់យើងជាបុគ្គលដែលល្អបើទោះបីជាកន្លងមកគេមិនមើលឃើញអំពីការលះបង់របស់យើងក៏ដោយទោះបីជាកន្លងមកគេមិនមើលឃើញអំពីចំណុចល្អរបស់យើងក៏ដោយក៏យុគ9នេះនឹងបញ្ចាំងនឹងបើកនៅទំព័រយុត្តិធម៌ជូនយើងវិញប៉ុន្តែបើសិនជាបុគ្គលនោះគាត់ជាមនុស្សអាក្រក់ប៉ុន្តែគាត់ធ្វើជាអ្នកល្អអញ្ចឹងគាត់ក៏ត្រូវបានយុគ9នេះបង្ហាញឲ្យឃើញឲ្យដឹងថាអ្នកឯងបរាជ័យដែរអញ្ចឹងយើងឃើញណាបាទអ្នកដែលធ្វើអំពើល្អគ្រាន់តែជាការបិទបាំងអ្នកដែលមិនពិតប្រកបក៏នឹងចេញមកដែរអញ្ចឹងមានតែភាពស្មោះត្រង់សេចក្តីល្អហើយនឹងកុំខ្វល់រឿងអ្នកដតីកូនគេរត់តាមប្រុសហើយយើងនិយាយដើមគេសោចយំអាហ្នឹងក៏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 អាចធ្លាក់មកលើយើងដែរអញ្ចឹងយើងមិនបាច់ខ្វល់ទេបាទណានិយាយត្រង់ហ្មងអញ្ចឹងជំរាបអញ្ចឹងណាមើល Facebook ឃើញលោកមួយនោះគេដកតំណែងគាត់ធ្វើខុសគេដកតំណែងអាហ្នឹងជាកំហុសរបស់គាត់ប៉ុន្តែយើងទៅឌីទៅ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 ឌៀលគេណោះឲ្យវាសមមុខឲ្យវាអញ្ចេះវាអញ្ចោះអាហ្នឹងក៏យើងខុសដែរអញ្ចឹងយុគ9អត់ឲ្យយើងនិយាយថាឲ្យគេទេប៉ុន្តែបើគេល្អយើងសាទៅអាហ្នឹងល្អគិតវិជ្ជមានប៉ុន្តែបើគេកើតទុកយើងទៅជន់គេអាហ្នឹងអត់បានទេហឺលោកអ្នកមាននោះគាត់មានឈ្មោះងារជាអ្នកមានប៉ុន្តែគាត់ជពាក់លុយគេអត់សងគាត់មានរឿងត្រូវបានគេចាប់គេអីចឹងឧទាហរណ៍ផ្លូវច្បាប់យើងទៅសោកយំគេអាហ្នឹងខុសទៅទៀតព្រោះគេមិនមែនជពាក់យើងគេទៅជពាក់អ្នកផ្សេងអញ្ចឹងវាធ្វើឲ្យយើងនឹងវាអកុសលអកុសលនៅក្នុងចិត្តធ្វើឲ្យយុគ9ហ្នឹងធ្វើឲ្យយើងនឹងចេះតែមានអារម្មណ៍មិនល្អអញ្ចឹងដូចនៅក្នុងខែ6នៅក្នុងខែ6នេះបងប្អូនកូនក្មួយហៅខែមិថុនាបើយើងនិយាយធម្មតាខែ6ខែមិថុនាប៉ុន្តែបើក្បួនហុងស៊ុយគេហៅថាខែខែមមីខែមមីហ្នឹងខែធាតភ្លើងអញ្ចឹងបងប្អូនត្រូវចាំណានៅក្នុងខែ6ហ្នឹងឆ្នាំនេះឆ្នាំមមីខែនេះខែមមីអញ្ចឹងខែឆ្នាំមមីធាតភ្លើងបាទក្តៅមួយណាចូលមកដល់ខែមមីក្តៅមួយទៀត2ភ្លើងបូកភ្លើង2ត្រួតហើយយុគ9យុគភ្លើងទៀត3ត្រួតអញ្ចឹងនៅក្នុងខែ6ធ្វើឲ្យមនុស្សក្តៅក្រហាយធ្វើឲ្យមនុស្សអត់សប្បាយចិត្តចេះតែធុញថប់ការចំណែននិន្ទាឈ្នាតនេះការរំខានគ្រប់បែបយ៉ាងក៏មានដែរការរំខានយ៉ាងម៉េចឧទាហរណ៍ដែលយើងធ្លាប់តែលក់ដូរដាច់ធ្លាប់តែរកស៊ីមានបានកាក់កប